ពីរដ្ឋាភិបាលអាលម៉ង់បានប្រតិកម្មទីភ្នាក់ងារសារព័ត៌មានរយទ័រថាប្រទេសអាលម៉ង់នឹងអនុញ្ញាតឲ្យបញ្ជូនរថក្រោះធុនធ្ងន់ទៅកាន់អ៊ុយក្រែនដើម្បីប្រឆាំងទប់ទល់ទៅនឹងការវាយសម្រុករបស់កងកម្លាំងរុស្ស៊ីប៉ុន្តែប្រសិនបើសារដ្ឋអាមេរិកនឹងយល់ព្រមបញ្ជូនរថក្រោះធុនធ្ងន់នឹងទៅដូចគ្នាតើបរដ្ឋអំណាចទីក្រុងបែកឡាំងនឹងយល់ព្រមបញ្ជូនទៅដែរគឺបញ្ជូនទៅឲ្យរដ្ឋអំណាចទីក្រុងគៀវយកទៅប្រឆាំងការកានឡាងសម្ពីតទៅលើទីក្រុងបែកឡាំងបែបនេះ ថាឲ្យថាគួរតែប្រកុលឬមួយក៏មិនប្រកុលកើតឡើងនៅក្រៅពេលដែលចក្រភពអង់គ្លេសអង់គ្លេសដែលคล้ายទៅជាប្រទេសនៅអឺរ៉ុបទី1បានសន្យាប្រកុលជូននៅអ៊ុយក្រែនរត់ក្រោះធុនធ្ងន់ប្រភេទ Challenger 2ទៅឲ្យអ៊ុយក្រែនហ្នឹងតាំងតែពីសប្ដាហ៍មុនមកគេថាបានសន្យារួចទៅហើយទៅនៅឡើយទេតែបងធំរបស់អឺរ៉ុបគឺអាលម៉ង់នេះគេថានៅមានការស្ទាក់ស្ទើរមិនទាន់មានការសម្រេចចិត្តថាគួរបញ្ជូនឬក៏អត់នោះទេ ជាមួយគ្នានេះលោក Zelensky ដែលជាប្រធាននាយកប្រតិភពនៃប្រទេសអ៊ុយក្រែនក៏បានទទូចម្ដងហើយម្ដងទៀតឲ្យលោកខាងលិចនឹងពន្យាការផ្គត់ផ្គង់រថក្រោះនិងប្រព័ន្ធការពារដែនអាកាសបន្ថែមទៀតឲ្យកាន់តែលឿនកាន់តែអាចធ្វើទៅបានទៅបាទនេះបើតាមការចុះផ្សាយដោយសារព័ត៌មានអន្តរជាតិធំៗជាច្រើនហើយក្រុមការងារខេមបូណាមីសនឹងលំអិតជូនលឺព័ត៌មានមួយនេះ បាយងតាមមន្ត្រីអាលម៉ង់បាននិយាយក្នុងលក្ខខណ្ឌសម្មិនបញ្ជាក់ឈ្មោះបានប្រាប់ទីភ្នាក់ងារ Reuters ថាអធិការបតីអាលម៉ង់លោក Olaf Scholz បានសង្កត់ធ្ងន់លើលក្ខខណ្ឌនេះជាចរន្តដងក្នុងរយៈពេលប្រហែលឆ័យជុងក្រោយនេះពលគឺទាល់តែទីក្រុងវ៉ាស៊ីនតោនសម្្រេចបញ្ជូនរົດគ្រោះធុនធ្ងន់ត្រូវឲ្យក្រៃដាច់ទៅអាលម៉ង់ធ្វើតាមដូចគ្នាគូចម្រាបថាសម្ព័ន្ធមិត្តលោកខាងលិចនឹងជួបប្រជុំគ្នានៅមូលដ្ឋានតបអាកាសអាមេរិកក្នុងប្រទេសអាលម៉ង់នៅថ្ងៃសុក្រទី20ខែការាដើម្បីពិភាក្សាគ្នាក្នុងការផ្ដល់អាវុធបន្ថែមទៀតសម្រាប់អ៊ុយក្រែន យ៉ាងណាក៏ដោយអ្វីដែលជាយុទ្ធសាស្ត្រដាក់ខ្លាំងនោះគឺផ្ដោតពិសេសទៅលើប្រទេសអាល្លឺម៉ង់ដែលមានអំណាច veto លើការសម្រេចចិត្តណាមួយក្នុងការបញ្ជូនរុករកធនធានប្រភេទ Leopard របស់ខ្លួនរុករក Leopard ដែលត្រូវបានបំពាក់លើកងតោបសម្ព័ន្ធមិត្ត NATO នៅទូទាំងទ្វីបអឺរ៉ុបហើយវាក៏ត្រូវបានគេមើលឃើញថាពិតជារុករកពិឃាតនិងសាសសម្បត្តិដើម្បីផ្ដាល់អូអក្រៃនៅទីនេះ ប្រធានាធិបតីប៉ូឡូលោកអាន់សិក្សាដូដាបានប្រាប់អ្នកចូលរួមក្នុងវេទិកាសេដ្ឋកិច្ចនៅទីក្រុងដាវ៉ូសប្រទេសស្វីសកាលពីថ្ងៃពុធទី18ខែធ្នូលោកខ្លាច់ប្រទេសរុស្ស៊ីកំពុងរៀបចំផែនការវាយលុកលើប្រទេសអ៊ុ كر ៉ែនសាជីថ្មីដូច្នេះហើយវាពិតជាមានសារៈសំខាន់ណាស់ក្នុងការផ្ដោតឲ្យទីក្រុងគីវនូវរថក្រោះនិងមីស៊ីលបន្ថែមក្នុងនោះប្រទេសប៉ូឡូញនិងហ្វាំងឡង់បាននិយាយរួចមកហើយថាពួកគេនឹងបញ្ជូនរថក្រោះលីយ៉ាផាត់ផលិតដោយអាល្លឺម៉ង់ប្រសិនបើទីក្រុងប៉េឡាំងយល់ព្រម ទាំងទាំងនេះទីក្រុងប៉ែកឡាំងបាននិយាយថាការសម្្រាច់ចិត្តណាមួយថាឲ្យរីមិនឲ្យនោះគឺលើការសម្្រាច់ចិត្តរបស់រដ្ឋមន្ត្រីការពារជាថ្មីរបស់អាលម៉ង់លោកបូរីសភីស្តូរីសតែប៉ុណ្ណោះក្នុងនោះដែរលោកបូរីសនឹងធ្វើជាម្ចាស់ផ្ទះដើម្បីទៅជួបរដ្ឋមន្ត្រីការពារអាមេរិកលោកលយស្ទីននៅសัปดาห์ក្រោយនេះផងដែរដែលလိုက်ប្រពုមមន្ត្រីអាមេរិកដែលនិយាយក្នុងលក្ខខណ្ឌសម្មិនឈ្មោះបានឲ្យដឹងថារដ្ឋាភិបាលលោកបៃដិននឹងអនុម័តផ្ដល់ឲ្យក្រៃនូវរថយន្តប្រភេទ Skyker ជំនួសឲ្យរថក្រោះទុនធุนប្រភេទ M សរុបទៅជាមួយគ្នានេះពីវេទិកាសិលកិច្ចពិភពលោកកាលពីថ្ងៃពុតិទី18មករានេះប្រធានាធិបតីអ៊ុក្រែនលោក Volodymyr Zelensky បាននិយាយតាមប្រព័ន្ធវីដេអូដោយទទូចសច្ចាថ្មីទៅកាន់ប្រទេសលោកខាងលិចថាត្រូវតែពន្លឿនការផ្គត់ផ្គង់រថក្រោះនិងប្រព័ន្ធកាពិដានកាសឲ្យលឿនតាមតែអាចធ្វើទៅបានគឺធ្វើយ៉ាងណាបញ្ជូនមកមុនការវាយលុកពីសំណាក់រុស្ស៊ីនៅក្នុងវេទិកានោះដែរលោកប្រធានចោទសួរថា តើលោកនឹងមានការប្រយុទ្ធបារម្ភពីសំណាក់ច្បាប់ផ្ទាល់ខ្លួនដែរឬទេបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរបស់លោកត្រូវបានសម្ឡက်នៅក្នុងការទម្លាក់អូតំភេសច្ចាការពិរកថ្ងៃពុទ្ធដោយមិនទាន់ដឹងពីមូលហេតុច្បាស់លាស់លោក Zelensky បានគូបញ្ជាក់ច្បាស់ច្បាស់ថាទស្សនៈរបស់លោកគឺមិនផ្លាស់ប្តូរនោះទេគឺអួតក្រានត្រូវការសំពីវុតដើម្បីបន្ទោប្រយោជន៍ទុបតលនឹងពូឈ្លៀងពីនហើយលោកនិងមនុស្សទៅណាទាំងអោ